សុខាភិបាលចេញនូវសេចក្តីប្រកាសព័រមីនផ្លូវការបញ្ជាក់ពីការមិនតម្រូវឲ្យធ្វើចត្តាឡិសាសម្រាប់ជនក្រុបរੂកដែលចូលមកប្រទេសកម្ពុជានៅពេលដែលចាក់វ៉ាក់សាំងគ្រប់ចំនួនបងប្អូនជាទីគ្រប់របអានបើយោងទៅតាមការបញ្ជាក់របស់ក្រសួងសុខាភិបាលនៃប្ររាជានាចក្រកម្ពុជាចំពោះប្រជាពលរដ្ឋមកពីបណ្ដាប្រទេសផ្សេងៗជាពិសេសភ្នំទេសាចរដែលលោកបានអញ្ជើញមកទស្សនាកំសាន្តនៅក្នុងប្ររាជានាចក្រកម្ពុជា នៅពេលដែលបានចាត់ប័ណ្ណចាត់ប័ណ្ណគ្រប់ចំនួនគឺមិនម្រូវឲ្យធ្វើចត្តាឡីស័កនោះទេប៉ុន្តែត្រូវធ្វើតេស្តរហ័សដោយចំណាយពេលពី15នាទីទៅ30នាទីតែប៉ុណ្ណោះ។ដើម្បីមើលថាគាត់មានជំងឺកូវីដឬអត់បើសិនជាគាត់មិនមានជំងឺកូវីដទេនឹងអនុញ្ញាតឲ្យមានការដាល់កម្សាន្តទូទាំងប្រជាជននៃចក្រកម្ពុជានៅក្នុងនាមរទេសជននានានៅក្នុងនោះផងដែរនេះបើយោងទៅតាមការបញ្ជា នៅពេលថ្មីថ្មីនេះក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានជូនដំណឹងនៅក្នុងថ្ងៃទី14ខែក ვი សកាស្ដីអំពីការអនុញ្ញាតឲ្យអ្នកដំណើរដែលបានចាប់វ៉ាសាំងបង្ការជំងឺកូវីដ២ពេញលេញចូលមកកម្ពុជាដោយមិនតម្រូវឲ្យធ្វើចត្តាឡីស័កនោះឡើយការអនុញ្ញាតនេះគឺជាការឆ្លើយតបទៅនឹងការរូននៅតាមបែបគន្លងប្រតកដីយភាពថ្មីនៅក្នុងបរិបទនៃជំងឺកូវីដ ដែលកម្ពុជាបាននឹងកំពុងតែបើកដំណើរការសេដ្ឋកិច្ចនិងសង្គមពេញលេញឡើងវិញនោះគណៈប្រជាជនទូទាំងប្រទេសបានចាត់វ៉ាសាំងបង្ការជំងឺ Covid នៅក្នុងអត្រាគ្របដណ្ដប់រហូតដល់78%ໃນចំនួនប្រជាជន16លានអ្នករួចហើយនឹងដើម្បីអនុវត្តឲ្យបានប្រកបដោយប្រសិទ្ធភាពខ្ពស់ការអនុវត្តនៅអនុសាសន៍តាមសាស្ត្រសម្លេងពិសេស ប្រ abhas សំដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2021នេះបានស្ដីអំពីការអនុញ្ញាតឲ្យដំណើរការបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid ២លਿੰងចូលនៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយមិនតម្រូវឲ្យធ្វើចត្តាឡីស័កនោះឡើយក្រសួងសុខាភិបាលលោកក៏បានជូនដំណឹងដល់អាជ្ញាធរ ម get... ានសមាជិកពាក់ព័ន្ធទាំងអស់គ្រប់លំដាប់ឋានៈនិងសាធារណជនទាំងអស់ដែលជាអ្នកដំណើរមកពីប្រទេសទាំងផ្នែកឯងជនបរទេសឲ្យអនុវត្តតាមផែនការដូចតទៅនេះទី1អ្នកដំណើរបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid ពេញលេញហើយចូលមកកម្ពុជាតាមផ្លូវអាកាសផ្លូវទឹកនិងផ្លូវគោកត្រូវភ្ជាប់មកជាមួយនឹងបានចាក់វ៉ាក់សាំង ឬក៏បានចាក់វ៉ាសាំងគ្រប់ប្រភេទដែលបញ្ជាអំពីការចាក់វ៉ាសាំងដុំសមូលដ្ឋានពេញលਿੰងនិងវិញ្ញាបនបត្របញ្ជាគ្មានជំងឺ Covid ឬតេស្ត PCR តេស្តជាដាមដែលមានសុពលភាពរយៈពេល72ម៉ោងមុនពេលមកដល់កម្ពុជាដែលទទួលស្គាល់ដោយអាជ្ញាធរសុខាភិបាលនៃប្រទេសសម្ាយពេលមកដល់កម្ពុជាសម្ាយ អ្នកដំណើរគឺត្រូវធ្វើតេស្តរហ័សដោយ Rapid Test Covid នៅច្រកចេញចោលនៅក្នុងប្រទេសហើយត្រូវរង់ចាំលទ្ធផលតេស្តរហ័សរយៈពេល15ទៅ20នាទីតែប៉ុណ្ណោះបន្ទាប់ពីទទួលបានលទ្ធផលតេស្តអវិជ្ជមានបុគ្គលនោះគឺអាចធ្វើដំណើរបានដោយសេចក្តីទូទាំងប្រទេសកម្ពុជាដោយមិនកំណត់កម្រិតតំបន់ខេត្តក្រុងនោះទេនិងមិនដំណើរឲ្យធ្វើចត្តាឡីស័កនោះឡើយ ទី2សម្រាប់អ្នកដំណើរដែលមិនទាន់បានចាក់វ៉ាក់សាំងខូវីដហើយធ្វើដំណើរមកកាន់កម្ពុជាគឺតម្រូវឲ្យឆ្លងកាត់ការធ្វើតេស្តជំងឺខូវីដដោយម៉ាស៊ីន PCR តេស្តនិងធ្វើចតតារិស័ករយៈពេល14ថ្ងៃស្របទៅតាមនីតិវិធីជាពលរដ្ឋជនទី3អ្នកដំណើរដែលចាក់វ៉ាក់សាំងបង្ការជំងឺខូវីដពេញលេញហើយកំពុងធ្វើចតតារិស័កនៅតាមមណ្ឌលចតតារិស័កសន្តិការនិងកិច្ចហាននៅទូទាំងប្រទេស នឹងដែលមិនមានវិជ្ជមានកូវីដគឺត្រូវអនុញ្ញាតឲ្យធ្វើការឬធ្វើចតតារិស័កតាមរយៈ14ថ្ងៃគឺចាប់ពីថ្ងៃទី15ខែវិច្ឆិកានេះតទៅសេចក្តីជូនដំណឹងនេះមានប្រសិទ្ធភាពអនុវត្តចាប់ពីថ្ងៃទី15ខែវិច្ឆិកាតទៅផងដែរដូចក្នុងពលរដ្ឋនេះមានបំណងដើម្បីទទួលបានពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like